ជាបាទសូមគោរពជំរាបជូនលោកលោកស្រីអ្នកកញ្ញាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទយើងជួបគ្នាទៀតហើយប្រិមិត្តបាទកាលពីថ្ងៃមុនខ្ញុំបាទជម្រាបជូនប្រិមិត្តអំពីព័ត៌មានមួយពាក់ព័ន្ធទៅនឹងដីមកកន្លែងដែលមានទំនាស់បាទរវាងលោកព្រឹបសវត្តនិងភិក្ខុមកខាងទៀតបាទខណៈដែលខ្ញុំបាទសូមបន្តនៅរឿងរ៉ាវនេះបន្តទៀតបាទដែលពាក់ព័ន្ធទៅនឹងគ្រួសារចំនួន 5 នៅបាទមាន5គ្រួសារដែលបានអះអាងថាបាទពួកគាត់បានលក់ដីនេះទៅឲ្យខាងម្ដាយលោកព្រឹបសវត្តបាទដល់ក៏ដូចជាខាងលោកព្រឹបសវត្តផងដែរបាទគាត់អះអាងថាអញ្ចឹងអញ្ចឹងដើម្បីជារៀបព័ត៌មានបាទច្បាស់ថារឿងរ៉ាវនឹងទៅជាយ៉ាងណាបាទក៏សូមប្រិមត្តទាំងអស់តាមដានទាំងអស់គ្នាទាំងម្ដងបាទប្រិមត្តជាទីមេត្រីបាទកាលពីពេលថ្មីៗនេះនៅលើបណ្ដាញសង្គម Facebook បាទខេត្តមណ្ឌលគិរីតាំងពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020បាទហើយសង្ឃឹមថានឹងទទួលបានការសម្រេចពីតុលាការនៅពេលឆាប់ៗនេះហើយបាទបាទប្រិមត្តជាទីរាប់អានបាទដោយឡែកវិញនោះគឺនៅមុននេះបន្តិចនៅលើបណ្ដាញសង្គមបាទ Facebook របស់លោកហេងឡុងបាទបានបង្ហោះនៅរូបភាពបាទក៏ដូចជាវីដេអូមួយដែលមានការរៀបរាប់អះអាងរបស់ បងប្អូនបាទចំនួន5គ្រួសារដែលចេញមកបញ្ជាក់ថាដីនេះគឺជាដីរបស់ពួកគាត់ដែលបានលក់ទៅឲ្យខាងម្ដាយរបស់លោកព្រឹបសុវត្ថិទៅម្នាក់គាត់គឺថាអត់មានបានលក់ឲ្យទៅនរណាផ្សេងទេគាត់បានបញ្ជាក់អញ្ចឹងប្រិមិត្តបាទបាទប្រិមិត្តជាទីរាប់អានបាទនៅក្នុងនោះដែរបាទលោកហេងឡុងក៏បានបន្តយើងដឹងទៀតថានេះគឺជាការអះអាង បាទពីបងប្អូនប្រជាពលរដ្ឋបាទចំនួន5គ្រួសារដែលពួកគាត់គឺជាម្ចាស់ដីដែលបានកាន់កាប់ដីនេះតាំងពីគឺថាដើមទីមកតែម្ដងគឺថារាប់សិបឆ្នាំទៅហើយហើយគាត់បានលក់ទៅឲ្យខាងម្ដាយលោកព្រឹបសុវត្ថិបាទដែលមានលិខិតកាន់កាប់បាទស្របច្បាប់តាំងពីថ្នាក់ភូមិឃុំនិងអាជ្ញាធរស្រុកទៀតផងបាទ បាទអញ្ចឹងរឿងរ៉ាវនេះទៅជាយ៉ាងម៉េចទៅប្រិមិត្តបើកាលពីព័ត៌មានកាលពីថ្ងៃមុនបាទគឺបានបញ្ជាក់ថាភាគីដែលលោកព្រឹបសុវត្ថិចោតប្រកាន់ទៅនោះគឺគាត់បានបកស្រាយថាបើសិនជារកឃើញតាមផ្លូវច្បាប់ថាដីនេះជារបស់លោកព្រឹបសុវត្ថិមែនគាត់ប្រគល់ឲ្យវិញម្ដងអត់មានលក្ខខណ្ឌអីទាំងអស់បើក៏ប៉ុន្តែបើសិនជា រកឃើញតាមនីតិវិធីច្បាប់នឹងថាដីនឹងមានជួនខិលខូចយកទៅលក់បន្តក៏សូមឲ្យលោកព្រឹបសុវត្ថិទទួលស្គាល់ការពិតផងបាតដើម្បីបញ្ចប់នៅបញ្ហានេះនេះបើតាមព័ត៌មានពីថ្ងៃមុនដែលខ្ញុំបាត់បានជម្រាបជូនប៉ុន្តែថ្ងៃនេះមានបងប្អូនប្រជាពលរដ្ឋចំនួន5គ្រួសារដែលបានចេញមកអះអាងថាពួកគាត់ជាម្ចាស់ដីកាន់កាប់តាំងពីយូរហើយគាត់បានលក់ឲ្យទៅម្ដាយលោកព្រឹបសុវត្ថិបាទគឺថាមានការបញ្ជាក់ ពីតាំងពីភូមិឃុំស្រុកទៀតផងបាទអញ្ចឹងរឿងរ៉ាវទៅជាយ៉ាងម៉េចទៅប្រិមត្តយើងតាមដានទាំងអស់គ្នានៅពេលក្រោយទៀតបើមានរឿងនេះបន្តខ្ញុំបាទនឹងជម្រាបជូនប្រិមត្តបានជាបន្ថែមទៀតបាទអញ្ចឹងយើងចាំមើលថាតើប្រព័ន្ធច្បាប់ឬក៏ខាងតុលាការរកឃើញថាម៉េចទៅបាទសង្ឃឹមថា ពីទាំងពីរនោះទទួលបានយុត្តិធម៌ដូចគ្នាតែម្ដងបាទព្រោះថាប្រទេសយើងមានច្បាប់បាទអញ្ចឹងអ្វីៗនៅក្រៅមិនទាន់ច្បាប់ទាំងអស់បាទអញ្ចឹងបាទសូមបន្ថែមថាបញ្ហាដីធ្លីយើងកើតមានញឹកញាប់ដែរនៅក្នុងសង្គមរបស់យើងដោយសារតែមានជនខិលខូចមួយចំនួនទូចដែលគាត់ធ្វើការបន្តលក់ មានកាលប្លង់ក្លែងក្លាយប្លង់កាលប្លង់សេះបាទប្លង់ក្លែងក្លាយទៅអូគូពីលោកបន្តបាទដីតែមកកន្លែងនេះលក់3-4តណ្ណចំកល់បាទអ្នកដែលទិញក្រោយគេហ្នឹងគឺថាគាត់ជាជនរងគ្រោះគាត់មានការខាត់បងបាទទម្រាំដោះស្រាយចេញបាទគឺថា
ដែលគេថាមិនចេះស្កប់ស្កល់សោះបាទហើយនៅបញ្ហានេះនឹងត្រូវដោះស្រាយឲ្យបានឆាប់ឲ្យកុំឲ្យកើតមាននៅក្នុងសង្គមរបស់យើងបាទប្រិមត្តជីវភ័យបាទមានអ្នកលូបលុនច្រើនដែរបច្ចុប្បន្នដែលគេថាមិនចេះស្កប់ស្កល់សោះបាទហើយនៅបញ្ហានេះទីនឹងគឺថាមានការឆ្លោះទាស់តែងគ្នាញឹកញាប់ណាស់ខ្ញុំបាទសូមជម្រាបជូនទៅត្រឹមនេះ បាទគំតបងប្អូនយល់ជាភ័យហើយបើសន្យាថាបើមានព័ត៌មាននេះបន្តទៀតខ្ញុំបាទនឹងជម្រាបជូនបន្ថែមខ្ញុំសូមបញ្ចប់ត្រឹមនេះនឹងគំតបងប្អូនរងតាមស្ដាប់ព័ត៌មានបន្តទៀតហើយក៏សូមជូនពរផងដែរដល់ប្រិមិត្តដែលតាមដានស្ដាប់នៅក្នុងសាររួមតាំងពីដើមរហូតដល់ចប់គ្រប់ជំពូអសុខសប្បាយទាំងអស់គ្នានិងមានសុខសាន្តភាពក្នុងការធ្វើដំណើរទៅទីជិតឆ្ងាយតែគ្រប់ច្បាប់ទាំងអស់គ្នាផងបាទបដិសេធទាំងស្រុងជាមួយនឹងគ្រឿងញ
ក៏សូមប្រិមិត្តខាន់តៃពេទូនឹងចូលរួមជាមតិរបស់មកខ្ញុំបាទទទួលយកដល់ក្តីរីករាយបំផុតបាទសម្រាប់បងប្អូនដែលមិនទាន់បានចុចសាប់ស្ក្រាយសូមចុចសាប់ស្ក្រាយអ្នកមួយដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទបាទកណាចុចសាប់ស្ក្រាយហើយសូមចុចសញ្ញារុកដឹងនិងចុចពាក្យថាអល់ដល់ដើម្បីទទួលបានព័ត៌មានបន្ថែមពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរនោះបាទហើយពេលនេះដែរខ្ញុំបាទសូមបញ្ចប់ខ្លឹមសាររួមនិងសូ